بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله يوم طارين حديث نبي صلى الله عليه وسلم توتيت نكنون كتاب رياض الصالحين هاي يوم جول دال حديث تي بي روي باي سبب موي نكنون بر بي مون دال نه سيب سوا مي لر بير جي جان يوم بر حديث ني عن أمي سلمة رضي الله عنها قالت قال رسول الله صلى الله عليه وسلم أيما امرأة ماتت وزوجها عنها راض دخلت الجنة رواه الترمذي نكنون حديث ني نبي صلى الله عليه وسلم بانحان براب جين ពាក់ព័ន្ធទៅនឹងស្ត្រីដែលគាត់ទទួលមរណភាពហើយប្តីរបស់គាត់រេដោចំពោះគាត់តើគាត់នឹងទទួលបានអ្វីខ្លះនៅថ្ងៃកិយាមអត់ឯណោះអញ្ចឹងយើងមើលក្នុងហាឌីសនេះអំពីអ៊ុមមូសាឡាមាហេរ៉ាឌីយ៉ាឡោះអានហាបាននិយាយថារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហិវ៉ាសាឡាមមានប្រសាសន៍ថាអៃយូមមរ៉ាអ៊ិនម៉ាតិតស្ត្រីណាក៏ដោយដែលគាត់ទទួលមរណភាពទៅណានឹងគឺសំដៅទៅលើស្ត្រី ជាអ្នកមុមីណាជាអ្នកមានជំនឿទៅចំពោះអល់ឡោះសុបហានាហូវតាអាឡាវ៉ាហ្សូជូហាអានហារ៉ាដខណៈដែលស្វាមីរបស់គាត់រេដោចំពោះគាត់មានន័យថាប្តីរបស់គាត់យល់ព្រមអធិស្ឋានឲ្យគាត់ទៅលើអ្វីដែលគាត់បានធ្វើដាក់មកលើស្វាមីរបស់គាត់កាលដែលគាត់នៅរស់ឯណោះណាកាលដែលគាត់នៅរស់ណាគាត់បំពេញកតាបកិច្ច ជាភារយាទៅលើស្វាមីរបស់គាត់មានន័យថាគាត់គោរពគាត់តអាចទៅចំពោះប្តីរបស់គាត់យ៉ាគាត់មិនចង់និយាយថាមិនចចេះរឿងរោមិនប្រឆាំងចំពោះប្តីទេនៅពេលណាដែលប្តីរបស់គាត់ប្រាប់ឲ្យធ្វើបកាល្អឲ្យគោរពទៅចំពោះអល់ឡោះសុបហានាហូវតាឡាគាត់ធ្វើតាមអញ្ចឹងស្វាមីរបស់គាត់ដែលរេដោចំពោះគាត់ណាយល់ព្រមចំពោះគាត់ពេញចិត្តចំពោះគាត់យ៉ាគាត់ដែលគាត់ស្លាប់ទៅហើយដាខលាទិលជណ្ណា គាត់នឹងបានចូលសុគតរបស់អល់ឡោះសុបហានាហូវតាឡានេះជាការតបស្នងរបស់អល់ឡោះតាឡាចំពោះស្ត្រីភេទដែលគាត់គោរពប្តីគាត់ត្អាតប្តីបានចូលសុគតរបស់អល់ឡោះសុបហានាហូវតាឡានៅក្នុងហាឌីសមួយទៀតនប៊ីសល្លឡោះអាឡៃហិវ៉ាសាឡាមមានប្រសាសន៍ថាអ៊ីដាសល្លាទិលមរអទុខំសាហាវ៉ាសាមតឆាហរហាវ៉ាហាហ្វិដតហ្វរជាហាវ៉ាអតាអតហ្សូជាហាកីលាលាហាអ៊ូដខុលិលជណ្ណាតមិនអាយិល أدخل الجنة من أي الأبواب الجنة شئت. نقرأ حديثنا بحاجة بركام مو جمنون داي ستري بيت جي بير جنن تو دعب داي ربقات هاي بان جو شرق رب الله سبحانه وتعالى جي بركام لأو يا تو عطا جبو بدي نبي برام تمج إذا صلت المرأة خمسها نبي داي ستري قوات أسبح يانك برام بيت وصامت شهرها هاي بو نكهي رمضان نا وحافظت فرجها هاي يتحرسا كي كمه ربا قوات من تاكت من تكل كوي قوات من تل ثوى براكا عبا يموك دو جي زينا اي روكا پت اي قوات من ثوى جنگ تينا قوات رأسا كي كمه قوات كي رأسا كلون بران ربا قوات سمراب تا سوا مي ربا قوات من اتبانات وحافظت فرجها وطاعت زوجها هاي قوات كوروب ستطاعت ناس لاب مقوات تام سوا مي ربا قوات قيل لها ادخول الجنة គេបាននិយាយប្រាប់គាត់ណាអូដខូលិលជណ្ណាចូលអ្នកចូលឋានសួគ៌ចុះមានអីលអបវិលជណ្ណតិសិទ្ធិតាមទ្វីមួយណាដែលអញ្ញាចងអញ្ចឹងអាការដែលគោរពទៅចំពោះប្តីស្ដាប់បង្កប់តាមស្វាមីដែលមិនមិននាំឲ្យប្រឆាំងទៅចំពោះអល់ឡោះតាឡាទេចង់និយាយថាប្រការដែលស្វាមីគាត់ប្រើឲ្យធ្វើនឹងជាប្រការដែលស្របច្បាប់ជាប្រការដែលច្បាប់អ៊ីស្លាមបង្កប់ប្រើណាគាត់ធ្វើតាមគាត់គោរពតាមគាត់បានចូលសួគ៌ជាសាបាបនាំឲ្យគាត់ចូលសួគ៌
ទៅរកគាត់ហើយគាត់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 
nhà ca chợ chơi chè nông tao đã lo số ba hai tao chụp nôm chụp đi chỉ muốn sân bởi chỉ muốn đây được bao cốt cột cột tòa ad na cột sập tam cột thua tam alham tôi là ta chỉ muốn đẹp xinh cột gì chơi đam cột chơi chơi cột a lâu tí ho tao bầm miên bạc ca nừng nhé cột thua đạn đẹp xinh tao là đẹp xinh nhưng mà ao tao là cột tao sông tôi kê bầm mình chân tết ngày kia mất alo tao là nướng chụp nôm chụp đi từ lâu bạc ca nừng rước cả bạc ca xem xem tiệt nhé អាចថាមានប្រការជារិកឬក៏រិយាអាចថាមានប្រការផ្សេងផ្សេងប្រការទាំងអស់នឹងហើយគឺរារាំងគាត់មិនអាចមិនអាចឲ្យគាត់ចូលសុគតបានអនុទេតតែអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាជំនុំជម្រះប្រការទាំងអស់នឹងជាមុនសិនយ៉ាជំនុំជម្រះអស់ហើយសម្អាតអស់ហើយបានចូលឋានសួគ៌តាមក្រោយវិអ៊ីធនីឡាអញ្ចឹងនៅក្នុងហាឌីសនេះនប៊ី sallallahu alayhi wa sallam បង្ហាញប្រាប់យើងថាស្ត្រីណាក៏ដោយដែលប្តីរេរដោឲ្យហើយណានឹងបានចូលសុគតរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអញ្ចឹងសូមឲ្យស្ត្រីជាភារយាណាអនុវត្តទៅតាមអ្វីដែលអល់ឡោះតាឡាបានដាក់មកណានោះគឺគោរពស្ដាប់បង្គាប់តាមស្វាមីរបស់ខ្លួនណាជាប្រការល្អព្រោះអ្នកខ្លះអត់ទេអ្នកខ្លះមិនស្ដាប់បង្គាប់តាមប្តីទេណាចេះរឿងរោដែលថាឲ្យប្តីមើលងាយប្តីជេរប្តីដល់ថ្នាក់ហ្នឹងក៏មានដែរណាស្រ័យកំហោឬក៏មើលងាយប្តីខ្លាំងមែនទែនមនុស្សមួយចំនួនជាប្រពន្ធមួយចំនួនគឺនិយាយចឹងណាលែងនិយាយជាប់បណ្តោយទេណាអ្នកខ្លាំងចឹងមែនគាត់អត់ឲ្យតម្លៃប្តីរបស់គាត់ទេគាត់អាងថាគាត់ជាអ្នករោគរស៊ីពុតចំណូលគាត់អ្នករោណាអញ្ចឹងប្តីរបស់គាត់នៅផ្ទះឬអាចថាប្តីគាត់មិនមានការងារធ្វើអ្វីដើម្បីរកប្រាក់ចំណូលបាននៅផ្ទះមើលកូនអញ្ចឹងគាត់ជាអ្នកជំនួសចំណូលនេះគាត់ជាអ្នករស់ស៊ីនេះគាត់មើលងារប្តីទៅវិញហ្នឹងមើលចំនួនអញ្ចឹងទេអត់ត្រូវទេណាបើទោះបីជាស្ត្រីភេទជាភរិយាហ្នឹងគាត់រស់ស៊ីក៏ដោយគាត់ជាអ្នកគេហៅថារកប្រាក់ចំណូលចូលផ្ទះក៏ដោយក៏មិនត្រូវមើលងារប្តីដែរអត់ត្រូវមើងងាយប្តីទេខុសធ្ងន់ណាស់ទូសៅធំមែនទែនណាមើងងាយប្តីជេរឬមួយក៏ប្រមាថឬក៏អីមើលស្រាលប្តីកុំណាកុំធ្វើចឹងកុំអញ្ចឹងសូមឲ្យអ្នកដែលធ្វើបែបនេះដាក់អាស្វាមីរបស់គាត់យកកែប្រែនិងកែសម្រួលកន្លែងនឹងឡើងវិញណាសូមឲ្យគាត់គោរពប្តីរបស់គាត់ព្រោះការគោរពប្តីស្ដាប់បង្គាប់តាមប្តីជាមូលហេតុនាំទៅរកសុគតរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាហើយការដែលប្រឆាំងចំពោះប្តីមើលងាយប្តីជាឬមួយក៏ប្រមាថមើលងាយប្តីជាមូលហេតុនាំទៅរកនរករបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាទៅវិញទៀតដោយសារមិនតអត់ប្តីហើយប្រសិនបើគាត់ធ្វើបែបនឹងដាក់ប្តីរបស់គាត់អញ្ចឹងឧទាហរណ៍ទៅចុះណាអញ្ចឹងគាត់សុំអាសប្តីរបស់គាត់ទៅហើយគាត់ទៅវត្តសុំទោសពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាហើយគាត់ធ្វើល្អដាក់ប្តីរបស់គាត់គាត់គោរពប្តីរបស់គាត់របស់គាត់វិញអ្នកគាត់ស្ដាប់បង្គាប់តាមស្វាមីរបស់គាត់វិញនឹងគឺល្អបំផុតនឹងគឺជាមូលហេតុនាំឲ្យគាត់ចូលសុគតរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាហើយគាត់ត្រូវទៅវត្តសុំទោសពីអល់ឡោះតាឡាបានជ្រើន هذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته